ជំពូកទី68ទេវទត្តបំបែកសង្ឃសម័យនោះភិក្ខុទេវទត្តជាអ្នកបួសតាមព្រះសាសនានិងជាអ្នកបានរត់ជាពុទ្ធជនស្ថិតនៅក្នុងទីស្ងាត់ក៏កើតសេចក្តីត្រិះរិះយ៉ាងនេះថាអាត្មាអញនឹងឲ្យអ្នកណាម្នាក់ជ្រះថ្លាណោះបើអ្នកឯណាកើតចិត្តជ្រះថ្លានឹងអាត្មាអញលៀបសិការៈមុខជាកើតមានដល់អាត្មាអញជាច្រើនពំខានឡើយភិក្ខុទេវទត្តគិតឃើញថាមានតែអជាតសតុកុមារឬអជាតសត្រូវដែលត្រូវជាព្រះរាជបុត្រានៃព្រះបាទពំពិសាទេដែលអាចមានចិត្តជ្រះថ្លានឹងនាំលៀបសិការៈជាច្រើនមកដល់លោកលោកញាងចិត្តដល់លាមកឲ្យកើតឡើងហើយភិក្ខុទេវទត្តក៏ចូលទៅកាន់អជាតសតុកុមារហើយបង្កើតភាពស្និទ្ធស្នាលឲ្យបានព្រះរាជកុមារចូលចិត្តដោយសារតែអជាតសតុកុមារនៅក្មេងខ្ចីពេកព្រះអង្គក៏កើតមានសេចក្តីជ្រះថ្លានៅអធិបតេហារបស់ភិក្ខុទេវទត្តទៅតាំងពីពេលនោះមកអជាតសតុកុមារតែងតែទៅគាល់ទេវទត្តដោយមានរថ500ហែហោមទាំងព្រឹកទាំងល្ងាចមានទាំងអ្នកសម្រាប់យកថាសអាហារ500សម្រាប់ទៅជាមួយផងកាលបានលៀបសិការៈច្រើននិងសេចក្តីសរសើរគ្របសង្កត់ហើយភិក្ខុទេវទត្តក៏ចាប់មានចិត្តប្រែប្រួលចង់បានរិទ្ធធំនិងធ្វើជាអ្នកគ្រប់គ្រងគណៈជំនួសព្រះពុទ្ធសម័យនោះឯងមានកូនអ្នកស្រុកកៅលីម្នាក់ឈ្មោះកុគុធៈដែលត្រូវជាឧបត្ថាករបស់ព្រះមោគ្គល្លានបានបង្គំទូលព្រះមោគ្គល្លានថាបបិទ្ធលោកម្ចាស់ឥឡូវនេះភិក្ខុទេវទត្តត្រូវលៀបសិការៈនិងសេចក្តីសរសើរគ្រប់សង្កត់ហើយព្រះអង្គមានចិត្តប្រែប្រួលចង់គ្រប់គ្រងព្រះភិក្ខុសង្ឃជំនួសព្រះពុទ្ធបបិទ្ធលោកម្ចាស់ខ្ញុំព្រះអង្គគិតថាទេវទត្តច្បាស់ជានឹងសាបសូន្យចាករិទ្ធនោះនៅពេលណាដែលអកុសលចិត្តកើតឡើងកាលដែលបានថ្លែងពាក្យនេះចប់ហើយក៏គុធៈថែមានចិត្តបុណ្យក៏បង្គំលាព្រះមោគ្គល្លានជៀសចេញបាត់ទៅព្រះមោគ្គល្លានបានយកដំណឹងដែលលោកបានទទួលអំពីគុគុធៈភិក្ខុនេះទៅក្រាបបង្គំទូលព្រះបរមសាស្តាដើម្បីព្រះអង្គទ្រង់ព្រះសណ្ដាប់កាលទ្រង់ព្រះសណ្ដាប់នៅពាក្យថ្លែងរបស់ព្រះមោគ្គល្លានចប់ហើយព្រះពុទ្ធក៏ទ្រង់ត្រាស់សួរថាមនាលមោគ្គល្លានថែអ្នកបានកំណត់ដឹងចិត្តដោយចិត្តជាមួយកុគុធៈថែច្បាស់ហើយឬនៅកុគុធៈថែនិយាយពាក្យឯណាមួយពាក្យទាំងនោះជាពាក្យពិតឬក៏ជាពាក្យក្លែងក្លាយទេព្រះមោគ្គល្លានក៏បង្គំទូលថាបបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គកំណត់ដឹងចិត្តដោយចិត្តដ៏ច្បាស់ថាកុគុធៈថែនិយាយពាក្យឯណាមួយពាក្យទាំងនោះជាពាក្យពិតហើយមិនមែនជាពាក្យក្លែងក្លាយទេព្រះពុទ្ធទ្រង់ត្រាស់ថាមនាលមោគ្គល្លានចូលអ្នករក្សាទុកនៅសម្ដីនេះចុះត្បិតឥឡូវនេះមោឃៈបុរសទេវទត្តនោះកំពុងតែធ្វើខ្លួនឲ្យល្បីដោយខ្លួនឯងព្រះពុទ្ធទ្រង់ត្រាស់ពន្យល់ព្រះមោគ្គល្លានអំពីគ្រូទាំង5ចម្ពុះនៅក្នុងលោកគ្រូទាំង5ចម្ពុះនោះគឺគ្រូណាខ្លះគ្រូមានសិលមិនបរិសុទ្ធប៉ុន្តែប្រាជ្ញាថាអញមានសិលបរិសុទ្ធខ្លះថាសិលរបស់អញបរិសុទ្ធភូផងឥតមានសៅម៉ងខ្លះមួយគ្រូមានអាជីវៈមិនបរិសុទ្ធប៉ុន្តែប្រាជ្ញាថាអញមានអាជីវៈបរិសុទ្ធខ្លះថាអាជីវៈរបស់អញមិនបរិសុទ្ធភូផងឥតមានសៅម៉ងខ្លះមួយគ្រូមានធម្មទេសនាមិនបរិសុទ្ធតែប្រាជ្ញាថាអញមានធម្មទេសនាបរិសុទ្ធខ្លះថាធម្មទេសនារបស់អញបរិសុទ្ធភូផងឥតសៅម៉ងខ្លះមួយគ្រូមានវេយ្យាករមិនបរិសុទ្ធតែប្រាជ្ញាថាអញមានវេយ្យាករបរិសុទ្ធថាវេយ្យាកររបស់អញបរិសុទ្ធភូផងឥតសៅម៉ងខ្លះមួយគ្រូមានញាណទស្សនៈមិនបរិសុទ្ធតែប្រាជ្ញាថាអញមានញាណទស្សនៈបរិសុទ្ធថាញាណទស្សនៈរបស់អញមិនបរិសុទ្ធឥតសៅម៉ងខ្លះមួយមនាលមោគ្គល្លានបើយើងប្រាប់រឿងទេវទត្តនេះដល់ពួកគ្រហស្ថច្បាស់ជាលោកមិនគប់ចិត្តទេបើរឿងណាមិនគប់ចិត្តលោកតើយើងនឹងសាររើរឿងរបស់លោកម្ដេចបានព្រោះលោកកំពុងរាប់អានយើងដោយចៃវរបណ្ឌបាទសេនាសនៈនិងគិលានភេសជ្ជៈបរិក្ខាបើលោកធ្វើកម្មណាលោកគង់នឹងប្រកាសឡើងដោយកម្មនោះមិនខានមនាលមោគ្គល្លានពួកសាវកតែងរក្សាគ្រូបែបនេះ
ដោយសិល1អាជីវៈ1ធម្មទេសនា1វេយ្យាករណ៍1និងញាណទស្សនៈ1រីឯគ្រូដែលមានសភាពបែបនេះឈ្មោះថានឹងសង្ឃឹមនៅការរក្សាអំពីពួកសាវកទាំងឡាយដោយសិលអាជីវៈធម្មទេសនាវេយ្យាករណ៍និងញាណទស្សនៈបន្ទាប់អំពីព្រះដ៏មានព្រះភិក្ខទ្រង់គង់នៅកោសំពីនេះគួរសំតាមពុទ្ធអធិស្ស្រ័យហើយព្រះអង្គក៏យាងទៅកាន់ចាររាជគ្រឹះទៀតលំដាប់នោះមានភិក្ខុជាច្រើនអង្គបានចូលទៅគាល់ព្រះពុទ្ធនិងក្រាបបង្គំទូលព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនអជាតសតុកុមារតែងតែទៅដោយរត500បំរើទេវទត្តទាំងព្រឹកទាំងល្ងាចមានទាំងអ្នកនាំយកថាមហូប500ទៅប្រគេនទៀតផងព្រះពុទ្ធទ្រង់ត្រាស់តបថាមនាលភិក្ខុទាំងឡាយចូលអ្នកកុំស្ងើចលៀបភសការៈនិងសេចក្តីសរសើរនៃទេវទត្តនេះឡើយអជាតសតុកុមារដែលទៅបំរើភិក្ខុទេវទត្តទាំងព្រឹកទាំងល្ងាចដោយមានអ្នកនាំយកសម្រាប់ទាំង500ថាសទៅប្រគេនទេវទត្តដរាបណាសេចក្តីវិនាសសាបសូននឹងកើតមានដល់ទេវទត្តដរាបនោះមិនខានរីឯការចម្រើននៅក្នុងកុសលមិនមានឡើយមនាលភិក្ខុទាំងឡាយការដែលទេវទត្តធ្វើដូច្នេះមិនខុសពីគេច្របាច់ប្រមាថត្រីឬក៏ប្រមាថខ្លាឃ្មុំទៅដាក់នៅក្នុងច្រមុះឆ្កែកាចទេឆ្កែកាចនោះរឹតតែកាចឡើងជាងពីមុនទៅទៀតលៀបភសិការៈនិងសេចក្តីសរសើរដែលកើតឡើងដល់ទេវទត្តដើម្បីសម្លាប់ខ្លួននិងដើម្បីសេចក្តីវិនាសហើយមនាលភិក្ខុទាំងឡាយដើមជេកចាញ់ផ្លែដើម្បីសម្លាប់ដើមខ្លួនឯងនិងដើម្បីសេចក្តីវិនាសដើមរិស័យចាញ់ផ្លែដើម្បីសម្លាប់ដើមខ្លួនឯងនិងដើម្បីសេចក្តីវិនាសដើមបបោសចាញ់ផ្លែដើម្បីសម្លាប់ដើមខ្លួនឯងនិងដើម្បីសេចក្តីវិនាសមេសេអាសូដោមានផ្ទៃពោះដើម្បីសម្លាប់ខ្លួនឯងនិងដើម្បីសេចក្តីវិនាសយ៉ាងណាមិញលៀបភសការៈនិងសេចក្តីសរសើរកើតឡើងដល់ទេវទត្តក៏ដើម្បីសម្លាប់ខ្លួនឯងនិងដើម្បីបំផ្លាញខ្លួនឯងដូច្នោះដែររួមសេចក្តីមកផ្លែជេកតែងតែសម្លាប់ដើមជេកផ្លែឫស្សីតែងសម្លាប់ដើមឫស្សីផ្លែបបោសតែងសម្លាប់ដើមបបោសសការៈតែងសម្លាប់មនុស្សអាក្រក់បីដូចជាកតែងសម្លាប់សេះអាសូដោដូច្នេះដែរថ្ងៃមួយនោះភិក្ខុទេវទត្តនិមន្តទៅកាន់វត្តវេលវ័នក្នុងគ្រាដែលព្រះពុទ្ធកំពុងតែសំដែងព្រះធម្មទេសនាប្រោសបរិស័ទជាច្រើនភិក្ខុទេវទត្តបានក្រោកចាកទីអង្គុយធ្វើចៃពោឈៀងស្មាម្ខាងចូលទៅក្រាបបង្គំទូលព្រះសាស្តាជាពាក្យយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវនេះព្រះដ៏មានព្រះភិក្ខុទ្រង់ចាស់ចរិយាចម្រើនវ័យចាស់ក្រមគ្រាណាស់ទៅហើយសូមទ្រង់មានសេចក្តីខ្វល់ខ្វាយតិចប្រកបនៅជាសុខជានិច្ចក្នុងបច្ចុប្បន្ននេះចុះទូលព្រះបង្គំនិងគ្រប់គ្រងព្រះភិក្ខុសង្ឃសូមព្រះអង្គទ្រង់ប្រគល់នៅព្រះភិក្ខុសង្ឃដល់ទូលព្រះបង្គំចុះព្រះសាស្តាទ្រង់មិនជ្រះថ្លាទ្រង់បដិសេធដោយវាទថាមនាលទេវទត្តចូលអ្នកកំពេញចិត្តនឹងការគ្រប់គ្រងព្រះភិក្ខុសង្ឃនោះអីភិក្ខុទេវទត្តបានក្រាបទូលនៅពាក្យនេះនឹងព្រះសាស្តាជាគម្រប់2ដងផងជាគម្រប់3ដងផងព្រះពុទ្ធទ្រង់ត្រាស់បន្តថាមនាលទេវទត្តអម្បាដូចជាព្រះសារិបុត្រនិងព្រះមោគ្គល្លានដែលជាអ្នកមានការចេះដឹងច្រើនជាងអ្នកឆ្ងាយផងនោះក៏តថាគតមិនប្រគល់ព្រះភិក្ខុសង្ឃឲ្យគ្រប់គ្រងដែរចំណងបាអ្នកជាមនុស្សអាក្រក់ជួជាតិជាអ្នកស៊ីនៅចតុបច្ច័យដែលកើតឡើងអំពីសេនាសេនៈដូចជាដុំទឹកមាត់តថាគតនឹងប្រគល់ឲ្យម្តេចបានលំដាប់នោះទេវទត្តក៏មានសេចក្តីក្រោតខឹងនិងអអន់ចិត្តយ៉ាងខ្លាំងមិនគួរណាឡើយព្រះពុទ្ធមកបង្អាប់អញនៅកណ្ដាលវងបរិស័ទនិងព្រះរាជាដូច្នេះសោះហើយបែរជាលើកដំកើងសារិបុត្រនិងមោគ្គល្លានទៅវិញភិក្ខុទេវទត្តមានទឹកមុខក្រហមញ៉ាំងហើយក៏អង្គុយចុះវិញទាំងបបោមាត់ខាចឡើងលើនេះនឹងជាគំនុំដំបូងបង្អស់របស់ទេវទត្តចំពោះព្រះពុទ្ធថ្ងៃបន្ទាប់មកនៅលើភ្នំកិច្ចកោតព្រះអនន្តបានបង្គំទូលសួរព្រះសាស្តាថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមានការឈឺចាប់យ៉ាងខ្លាំងចំពោះសកម្មភាពនៃអវសោទេវទត្តខ្ញុំព្រះអង្គបារម្ភខ្លាចក្រែងទេវទត្តរោគមធ្យោបាយសងសឹកនឹងព្រះអង្គ
តាំងពីពេលដែលព្រះអង្គបានតេះដៀលទេវទត្តនៅកណ្ដាលអង្គប្រជុំនោះមកខ្ញុំព្រះអង្គខ្លាចតែមានការបែកបាក់គ្នានៅក្នុងគណៈទេបើព្រះអង្គទ្រង់អនុញ្ញាតខ្ញុំព្រះអង្គនឹងចូលទៅពិភាក្សាផ្ទាល់ជាមួយនឹងទេវទត្តនឹងចង់ធ្វើសំណូមពរខ្លះដល់ព្រះអង្គផងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាមនាលអានន្ទតថាគតបានពោលពាក្យធ្ងន់ធ្ងន់ទៅកាន់ទេវទត្តនៅចំពោះព្រះភ័ក្រព្រះរាជានិងសហគមន៍នោះក៏ព្រោះតែតថាគតចង់បញ្ជាក់ឲ្យបានច្បាស់លាស់ថាតថាគតមិនត្រូវការទេវទត្តដើម្បីជំនួសតថាគតក្នុងការគ្រប់គ្រងព្រះភិក្ខុសង្ឃទាំងឡាយនោះទេសកម្មភាពទាំងឡាយដែលទេវទត្តធ្វើនៅពេលនេះទេវទត្តត្រូវតែទទួលខុសត្រូវមនាលអានន្ទប្រសិនបើគិតថាការជជែកជាមួយនឹងទេវទត្តអាចធ្វើឲ្យអ្នកស្ងប់ចិត្តតថាគតសូមស្វាគមន៍ឲ្យអ្នកធ្វើចុះ2-3 ថ្ងៃបន្ទាប់មកគ្រូពេទ្យជីវកៈបានចូលទៅបង្គំគាល់ព្រះសាស្តាគ្រូពេទ្យជីវកៈបានបង្គំទូលព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានលើកដំណឹងថាភិក្ខុទេវទត្តបានលួចបង្កើតឲ្យមានការបំបែកសង្ឃមួយយ៉ាងធំប៉ុន្តែនៅក្នុងន័យបែបនេះខ្ញុំព្រះអង្គមិនទាន់ដឹងច្បាស់នៅឡើយទេចប់ចម្ពោះទី68